សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់មេរៀនព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមករងប្រិយមិត្តមកជួបនៅតបតព័ត៌មានមួយមានចំណងជើងថាមិនសរសើរមិនបានចិនដាជាកូនខ្មែរម្នាក់ក្មេងខ្លាំងបំផុតដែលបានបញ្ចប់ការហ្វឹកហាត់ជាអ្នកបើកយន្តហោះដ៏ជោគជ័យនៅក្រៅប្រទេសចា៎តែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតកូនខ្មែរម្នាក់បានសម្រេចក្តីស្រមៃរបស់ខ្លួនបន្ទាប់ពីបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យណូតុនដោយនាងជាមួយនឹងមិត្តភ័ក្តិរួមថ្នាក់ជាច្រើនអ្នកបានជាប់ជាពហុនិកាក្រុមហ៊ុនអាកាសចរក្នុងស្រុកមួយចាគួរបញ្ជាក់ផងដែរថាអតីតនិស្សិតផ្នែកបដិសន្ឋារកិច្ចនិងទេសចរកញ្ញាចិន្តាទទួលបានជោគជ័យមួយជំហានហើយតែចិន្តាមិនបានបញ្ចប់ត្រឹមនឹងទេព្រោះនាងមានក្តីស្រមៃធំនាងបានបន្តការហ្វឹកហាត់ជាពីឡុតនៅឯក្រៅប្រទេសជាយ៉ាងណាមិញចំពោះលទ្ធផលដែលនាងទទួលបានពីការប្រឡងនោះគឺចិន្តាបានបញ្ចប់ការហ្វឹកហាត់និងរៀនសូត្របានជោគជ័យហើយក៏បានត្រឡប់មកប្រទេសវិញដែរចាចិន្តាកំពុងហ្វឹកហាត់ការងារជាពីឡុតនៅក្រុមហ៊ុនអាកាសចរក្នុងស្រុកមួយចាបន្ទាប់ពីទទួលបានភាពជោគជ័យនៅលើវិស័យដែលខ្លួនស្រឡាញ់និងជាក្តីស្រមៃដែលមានតាំងពីក្មេងមកហើយនោះគឺនាងបានប្រាប់ពីអារម្មណ៍របស់នាងថាអារម្មណ៍ដែលកាន់ចង្កូតបញ្ជាយានដ៏ធំមួយនេះពិតជាអស្ចារ្យណាស់ចាហើយនាងក៏ចង់បង្ហាញឲ្យមហាជនបានដឹងថាមនុស្សស្រីក៏អាចធ្វើការងារនេះបានដែរចាប៉ុន្តែចិន្តាក៏បានជំរុញទឹកចិត្តឲ្យយុវជនយុវនារីខ្មែរដែលមានសមត្ថភាពនិងលទ្ធភាពគួរពិចារណាជំនាញមួយនេះផងចាព្រោះបើប្រៀបធៀបទៅប្រទេសផ្សេងទៀតចំនួនពីឡុតជំនាញជនជាតិខ្មែរនៅមានកំណត់នៅឡើយចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា